ខឹងខ្ញុំលើហើយ នោះនិយាយទូរស័ព្ទនេះគេ មានលេងនិយាយណាបង ខ្ញុំលេងទូរស័ព្ទ ហ៎ តែបងដើរបាននិយាយថាអូនឯងអត់ចុះ ពុកបងនេះមួយឆ្នាំពីរឆ្នាំ មុំតបានទៅតបទៅលេងគាត់ម្ដង អូនឯងខ្លាចអស់លុយនេះ ខ្លាចអស់លុយនោះ ខ្លាចបងយកទៅជូននេះ បងយកទៅជូននោះ គាត់មិនចង់បានទេហ៎ គាត់តែបងនឹកគាត់ហ៎ ម៉េចគាត់ដើរទេមកសុំលុយយើងអត់? អត់ទេ មានទេ គាត់មានតែសុំឲ្យកូនទៅលេងផ្ទះទៅណោះ មានមន់មានទៀនណោះឲ្យកូនហូប ហើយយើងមិនទៅ ហើយយើងទៅស្ដីឲ្យគាត់ទៀត ម៉េចហូបប៉ុណ្ណាទៀតហើយ ចុះម៉ែអូនឯងនោះទេមកម្ដងណាក៏លុយដែរ ស្មានតែបងភ្លើមែន ព្រោះតែបងស្រឡាញ់អូនឯង បងមិនចង់មានគ្រួសារមានបញ្ហាអី មិនបងធ្វើមិនដឹងធ្វើមិនលឺ តែបើបងមិននិយាយ អូនឯងអត់ភ្ញាក់ទេខ្លួនហ្នឹង។ ឥឡូវអូនឯងនៅធ្វើចរិតចឹង ពេញចិត្តនឹងធ្វើចឹងទៀត ធ្វើទៅអត់អីទេ ទៅពុកមកចូលអង្គុយ ពុកមិនស្រួលពោះទេពុកអី? ហ្នឹងហើយ រៀងស្រួលខ្លួនទេកូន។ បាទពុក បាទ ពុកបានស្ដាប់ឮអស់ហើយកូន ហើយស្ដាប់ពួកខ្ញុំនិយាយអស់ហ្នឹងហើយកូន ហើយពុកមកនេះគឺមិនមករំខានកូនទាំងពីរទេ គ្រាន់តែពុកនឹកកូន អត់ឃើញកូនមកលេងពុកចឹង ហើយណាមួយទៀតពុកមានការនៅចុងភូមិជិះចិត្តដែរអញ្ចឹង មានការនិយាយមួយគេអញ្ចឹង។ បាទពុក បាទ ពុកមកនេះគឺមានរឿងចង់និយាយមួយកូន។ បាទពុក អញមានប្រសាសន៍មកពុក ថាពុកនេះលក់ដីស្រែហើយនៅចុងភូមិយើងហ្នឹង អាដីស្រែកណ្ដាលភូមិនៅខាងជេហ្នឹងមែន? ហ្នឹងហើយកូន។ ពុកឯងលក់ទៅពុក ពុកឯងមិនទុកទៅបន្តធ្វើការ និយាយចង់និយាយថាដីស្រែយើងមានច្រើនហើយ មិនចង់ឲ្យពុកឯងលក់ទេ ទុកគាត់ណា បើសិនជាពុកឈឺអត់លុយអត់កាយ ពុកលក់មើលខ្លួនទៅ ពុកឯងលក់លើទៅអី? អត់អីទេកូន ដីស្រែយើងមានច្រើនដែរ ហើយណាមួយទៀតពុកចាស់ហើយ ចង់លក់ចែកកូនចែកចៅអញ្ចឹងណា ពុកមានតិចតួចទុកឲ្យចែកកូន អីគេបង? ទុនរស់ស៊ីអញ្ចឹងកូន នេះលុយតិចតួចកូន អាបងសឹកបានអស់ហើយ តំណែងស្មើគ្នា ពឹពុកអត់មានចេះតិចច្រើនទេ គឺស្មើគ្នា នេះលុយ5000ដុល្លារ។ អូយ អត់ទេពុក អត់ ពុកឯងទុកមើលជំងឺខ្លួនឯងទៅ ដីស្រែលក់អីទេកូន ថាខ្ញុំធូរធារហើយ ពុកឯងមើលផ្ទះខ្ញុំណា ពុកឃើញតាតែផ្ទះធំ តែនេះគ្រាន់តែទឹកចិត្តរបស់ពុក គឺចែកឲ្យបងប្អូនស្មើគ្នា នេះលុយឪពុក ខ្ញុំអត់ដឹង ខ្ញុំអត់ដឹងថាទទួលរបស់ពុកឯងយ៉ាងម៉េចទេ ដោយសារអីខ្ញុំអត់ដើរបានតែលេងពុកឯងផង ហើយខ្ញុំមកទាស់គ្នាទាស់អីដោយសារពុកឯងទៀត ហើយបើខ្ញុំលើកយកទៅវាដូចជាខ្ញុំវាអាត្មានិយមពេក មានគ្រួសារហើយមិនដាក់គិតគូរដល់ពុកណា ឥឡូវពុកយកលុយមកឲ្យដល់ផ្ទះហើយ មកក្តៅកាហាយជាមួយគ្រួសារទៀត។ អត់អីទេកូន ពុកយល់អារម្មណ៍កូនណា ហើយកូនស្រីក៏ដោយ ពុកមកនេះមិនចង់បានអីរបស់កូនទេកូនឯង ពុកគ្រាន់តែចង់បានឲ្យកូននេះលើកដៃជំរាបសួរពុក ហើយនឹងស្នាមញញឹមរបស់កូនទាំងពីរអញ្ចឹងណា ហើយពុកចង់បានតែប៉ុណ្្នឹងទេ លុយកាក់ពុកមានតិចមានច្រើនក៏មិនអីដែរអញ្ចឹងកូន។ ពុក អរគុណហើយពុក ខ្ញុំនឹងឲ្យដឹងខុសកូននឹងឲ្យអាសាទៅលេងពុក ហ្នឹងហើយកូន ស្រឡាញ់ពុកដូចជាស្រឡាញ់ខាងគ្រួសារខ្ញុំអញ្ចឹង។ អូនឯងឃើញអត់ គាត់ជាឪពុកយើង គាត់មកលេងយើង គាត់អត់ចង់បានអីទេ ហើយបងរៀបការជាមួយអូនឯងណា ក៏បងស្រឡាញ់អូនឯង ហើយគាត់ក៏ជាចំណែកបេះដូងបងមកខាងដែរណា អូនឯងក៏ជាចំណែកបេះដូងបងមកខាង ចុះបើអូនឯងរៀបការចូលគ្រួសារបង អូនឯងអត់ស្រឡាញ់បងណា អូនឯងអត់ស្រឡាញ់បង ហើយចង់ឲ្យបងស្រឡាញ់អូនឯងរហូតមិនកើត ហឹម អញ្ចឹងស្រឡាញ់បងទៅចេះស្រឡាញ់គ្រួសារបង ចឹងខ្ញុំខោពុកណា ភ័ក្រអីកូន ហ្នឹងហើយ កូនសុំទោសសាទេពុក ហ្នឹងហើយកូន ហ្នឹងហើយ ហើយកូនស្រីក៏ដោយអញ្ចឹង ពុកឃើញអញ្ចឹងចេះខុសចេះកែល្អអញ្ចឹងកូន អញ្ចឹងហើយពុកត្រូវប្រញាប់ទៅវិញដែរ មានការនៅហើយម៉ូតូដប់ចាំនៅមុខ ចាំខ្ញុំជូនពុកទៅពុក។ អូ ហ្នឹងហើយកូន តែមុខផ្លូវមុខបានទេ? បាទ បាទពុក បាទ។